Highlander មួយគ្រឿងទេសម្រាប់តែបងប្អូនដែលមានសមាជិកគ្រួសារច្រើនបាទអឺមួយគ្រឿងនេះគឺឆ្នាំ04 Limited កៅអី3ជួរបាទកៅអី3ជួរបងប្អូនណាមានសមាជិកគ្រួសារច្រើនអាចមកមើលមួយគ្រឿងនេះបានភាសាឆ្នាំ04កៅអី3ជួរកង1គុជ6គ្រាប់ម្ខាង3គ្រាប់ដាក់លេខវែងហើយរួចជាស្រេចអឺចំពោះតម្លៃគឺល្អខ្លាំងមែនតើហើយខាងយើងមានលក់បងមលងក៏បានចង់ទិញដាច់ក៏បានមានរថយន្តដែលកំពុងតែប្រើយកមកវាយដូរជាមួយនឹងខាងខ្ញុំក៏បានបាទហើយឡានយើងខ្ញុំអឺតបតែងហើយហើយយើងមានបំពាក់ត្រឡោកអឺត្រឡោកកញ្ចក់មើលក្រោយហើយនឹងឈ្នន់តទឹកហើយមួយទៀតគឺចាប់ដៃចាប់ដៃហើយអឺចម្បាំងអ៊ីណុកអីចម្បាំងអ៊ីណុកទ្វេអីយើងមានបិទអស់ហើយហើយរបកកង់គឺនៅអែមខ្លាំងមែនតើបាទនេះ98%បាទបើសិនជាបងប្អូនណាចង់វាយដូរបានចង់ទិញដាច់ក៏បានចង់បងលក់ក៏បានបាទនេះក៏អី3ជួរបងប្អូនបើសិនជាអត់ត្រូវការជិះខាងក្រោយទេបងប្អូនអាចអឺតម្លាក់ចេះបានបាទអានេះដូចជាអីពីជួរដែរដាក់អីវ៉ាន់បានតែបើត្រូវការជិះខាងក្រោយបងប្អូនទាញចេះឡើងមកគឺឡើង3ជួរនេះសម្រាប់មានកូនតូចឯងជិះបានពីរនាក់យ៉ាងស្រួលតែម្ដងហើយនៅសល់ space បាទនៅសល់ space សម្រាប់អឺដាក់អីវ៉ាន់ទៀតណាបាទគឺងាយស្រួលខ្លាំងមែនតើបាទបងប្អូនចង់បានរូបស្លឹកបន្ថែមឬក៏តម្លៃបងប្អូនអាច chat មក Telegram ខ្ញុំបាទ099 6ដង870 093 6ដង870និង066 6ដង870បាទអរគុណច្រើនបងប្អូនបាទ។